ថ្ងៃនេះមកធ្វើការនៅកន្លែងផ្សេងពួកអីនៅផ្ទះយើងកន្លែងយើងនោះវារៀងអស់ការងារពេញប៉ោះវាធំអត់ទាន់ហើយស្លឹកក៏វាអត់ទាន់ត្រូវបានបេះអានេះហ្នឹងអឺតកៀបក៏អត់ទាន់ត្រូវបានដាក់ព្រោះអីយើងធ្វើវាអស់ទៅវាអត់មានអីធ្វើទាន់ដល់ពេលអញ្ចឹងយើងត្រូវមកធ្វើកន្លែងផ្សេងតកែគាត់រកឲ្យអញ្ចឹងណាហើយកន្លែងដែលតកែមកឲ្យធ្វើនេះត្រូវជាមិត្តភក្តិរបស់គាត់ដែរអញ្ចឹងណាហើយមកធ្វើពេញប៉ោះនៅកន្លែងមិត្តភក្តិរបស់គាត់ហ្នឹងទៅហើយវានៅរៀងចិត្តនឹងដែរតកែគាត់យកមកឈីមផ្លែដែរប្រហែលជា10នាទីទេហើយកន្លែងមិត្តភក្តិគាត់នេះគេដាំលើដីគេអត់មានដាំលើរងដូចកន្លែងខ្ញុំទេបើកន្លែងខ្ញុំគេដាំនៅលើរងដាក់ធ្នើដល់ពេលនៅនេះគេអត់ដាំមានរងទេគេដាក់នៅនេះហ្មងគេពូនដីធ្វើរងហ្មងនេះហៅដែលមិត្តនេះត្រូវជាមិត្តភក្តិបតកាខ្ញុំខ្ញុំមកធ្វើនឹងរយៈពេល2ថ្ងៃអញ្ចឹងណាថ្ងៃហ្នឹងថ្ងៃស្អែកដោយសារតែកន្លែងខ្ញុំនោះវាអស់ការងារអញ្ចឹងទៅអញ្ចឹងតកែគាត់រកការងារឲ្យធ្វើកុំឲ្យយើងឈប់អញ្ចឹងណាកាលណាតែយើងអត់បានធ្វើទេយើងត្រូវកាត់ដាច់នេះឲ្យដាច់លុយអញ្ចឹងណា2ថ្ងៃត្រូវគេកាត់លុយអញ្ចឹងទៅអញ្ចឹងតកែអត់ចង់កាត់លុយអញ្ចឹងទេតកែចង់ឲ្យយើងបាក់លុយពេញអញ្ចឹងទៅគាត់ថោការងារហ្នឹងឲ្យយើងធ្វើទៅដោយសារតែកន្លែងយើងអស់ការងារអញ្ចឹងទៅហើយកន្លែងមិត្តភក្តិតកែខ្ញុំនេះសិតតែវាស្រែបងប្អូនថាកន្លែងខ្ញុំទៅវានេះវាស្រែដល់ពេលមកចិត្តមិត្តភក្តិនេះមកចិត្តអឺមកនេះតែរោងមិត្តភក្តិរបស់គាត់នេះសិតតែស្រែហ្មងជុំវិញពោពេញទៅវាស្រែតែម្ដងកន្លែងទៅខាងណាក៏វាស្រែដែរហើយសិតតែរោងរោងបន្លែអញ្ចឹងណាបើខាងកន្លែងខ្ញុំនោះសូវហ្មងដល់ពេលនេះសបោហ្មងរោងបន្លែវាស្រែហ្នឹងគឺពេញនឹងតែម្ដងចេញតែមកផ្លូវមកមើលទៅឃើញវាល្វឹងហ្មងណាអត់ដូចខាងខ្ញុំទេខាងខ្ញុំវារៀងនេះជាងអត់សូវវាលអញ្ចឹងពេកទេហើយលើកទី1ហើយដែលខ្ញុំមកធ្វើផ្ទះគេអញ្ចឹងណាតាំងពីខ្ញុំមកដល់នេះលើកទី1អីដែលខ្ញុំដើរធ្វើខាងក្រៅអញ្ចឹងវាប្លែកដែរតាំងពីខ្ញុំមកដល់វាកន្លះឆ្នាំអីតែខ្ញុំមិនដែលបានដើរធ្វើខាងក្រៅទេតែតែលើកទី1ដែលខ្ញុំមកធ្វើខាងក្រៅហ្នឹងវាប្លែកដែរសាអញ្ចឹងណាវាដូចវាបាក់ពិសោធន៍ថ្មីអញ្ចឹងសម្រាប់យើងដែរអញ្ចឹងព្រោះយើងដែលដើរធ្វើអញ្ចឹងឥឡូវយើងដើរធ្វើខាងក្រៅទៅដូចជាបទពិសោធន៍របស់យើងមួយដែរប្លែកដែរ។